ូសង្សារពីអ្នកជិះម៉ូតូដុបគ្នាសុកសុកស្រាប់តែត្រូវដើមឆាត់រលំសង្កត់ស្លាប់ម្នាក់បរោះម្នាក់ជិះម៉ូតូដុបនារីជាសង្សារធ្វើដំណើរតាមផ្លូវសុកសុកស្រាប់តែត្រូវដើមឆាត់ងប់មួយដើមរលំសង្កត់លើបណ្ដាលឲ្យបរោះជាសង្សារដួលបោកទៅនឹងថ្នល់ស្លាប់ហេតុការខាងលើនេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 5:40 នាទីល្ងាចថ្ងៃទី28ខែមេសាឆ្នាំ2024នៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីគុលស្ពានអាកាស7មករាសង្កាត់ទឹកល្អទី1ខណ្ឌទួលគោករាជធានីភ្នំពេញតាមប្រភពព័ត៌មានពីកម្លាំងនគរបាលបានឲ្យដឹងថានៅមុនពេលកើតហេតុប្រុសស្រីជាគូសង្សារនឹងគ្នាបានជិះម៉ូតូមួយគ្រឿងម៉ាក Honda Trim សេរីឆ្នាំ2019ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញដប់គ្នាធ្វើដំណើរតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីក្នុងទិសដៅពលិចទៅកើតលុះចុះពីស្ពានអាកាស7មករាបានជាង100ម៉ែត្រដោយជិះអែបខាងក៏ស្រាប់តែដើមឆាត់ងាប់ពុកគល់មួយដើមបណ្ដាលឲ្យរលំសង្កត់អ្នកបើកបរម៉ូតូដួលបោកទៅនឹងថ្នល់ស្លាប់ខណៈពេលរថយន្តដឹកយកទៅសង្គ្រោះដែរប៉ុន្តែមិនទាន់ដល់មន្ទីរពេទ្យផងជនរងគ្រោះក៏បានស្លាប់បាត់បង់ជីវិតបន្ទាប់មកនារីជាសង្សារបានតាក់ទងទៅក្រុមគ្រួសារហើយឲ្យរថយន្តដឹកយកសពទៅវត្តទួលអស់លោករងចាំធ្វើបុណ្យតាមប្រពៃណីចំណែកម៉ូតូជនរងគ្រោះត្រូវបានសមត្ថកិច្ចនគរបាលយកទៅរក្សាទុកនៅប៉ុស្តិ៍នគរបាលសង្កាត់ទឹកល្អទី1ដើម្បីរងចាំប្រគល់ឲ្យក្រុមគ្រួសារវិញក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង